ខ្ញុំមានអ្វីដែលគួរឲ្យបារម្ភនោះទេមានអ្វីដែលគួរឲ្យបារម្ភនោះទេអង្គការបំពន់នឹងថែទាំកូនចៅបណ្ដាមិត្តមិនឲ្យខ្វះខាតអ្វីទេនឹងសំរុំជើងបណ្ដាមិត្តទៅទៀតត្រូវជឿជាក់លើអង្គការ អ្នកទាំងអស់គួរតែដឹងគុណរបស់អង្គការគឺថាមានតែអង្គការមួយទេដែលចេះបំពន់ឲ្យបណ្ដាមិត្តអង្គការគឺជាអ្វីៗទាំងអស់មានផ្ទះមានអ្វីទាំងអស់ពួកឯងគោរពបូជាតែអង្គការយើងមួយប៉ុណ្ណោះទេវើយ Ấy, trong nhầm vô rồi bò mọ áo Tê Mạch tê Thầy mất anh chứ rồi Chưa chứ ớ, mấy con là mốt xin lấy Thảo tiếp Này, mấy con mặt anh mặt tí Cầm lăng xoay
ត្រូវការហូបច្រើនជាងខ្ញុំណាត្រូវការស្អីអង្គការបានសម្រេចយ៉ាងដូចនេះមិនអែងហ៊ានតបវ៉ាជាមួយអង្គការទេទេខ្ញុំឃើញគាត់ឈឺមិនអែងមិនបាច់ខ្វល់ខ្វាយអាណិតអសោអាណាទេអង្គការបានបង្រៀនថាត្រូវកំទេចយកអស់កម្មសិទ្ធិឯកជនត្រូវគិតតែពីអង្គការមហាអស្ចារ្យរបស់យើងមួយប៉ុណ្ណោះប្រមូលផ្ដុំកម្លាំងដើម្បីធ្វើពលកម្មជាមួយអភិបមិនព្រមស្ដាប់តាមអង្គការរបស់យើងទេមីកូនមូលធនស្អីគេនេះ ទៅលោកនេះអង្ការលើកលែងតោះអង្ដងព្រោះមិត្តជាប្រជាជនទើបមកថ្មីអញគ្មានពាក្យអ្វីដើម្បីនិយាយទេខ្ញុំសូមអរគុណសមាមិត្តបងមិនមែនដឹងគុណអញទេត្រូវដឹងគុណអង្ការរបស់យើងណាខ្ញុំសូមអរគុណអង្ការអញត្រូវរៀនសូត្រនិយាយឲ្យបានត្រឹមត្រូវនិយាយតាមអញនេះទេអង្ការមហារុងរឿងអង្ការមហារុងរឿង ខ្ញុំសូមដាក់ខ្លួនដើម្បីទទួលកំហុសចំពោះមុខអង្គការខ្ញុំសូមដាក់ខ្លួនដើម្បីទទួលកំហុសចំពោះមុខអង្គការខ្ញុំសូមដឹងគុណកែលម្អរបស់អង្គការខ្ញុំសូមដឹងគុណកែលម្អរបស់អង្គការខ្ញុំសូមអង្គការកសាងបំភ្លឺឲ្យខ្ញុំឃើញនៅកង្វះខាតដើម្បីខ្ញុំកែប្រែខ្ញុំសូមអង្គការកសាងបំភ្លឺនៅកង្វះខាតដើម្បីខ្ញុំកែប្រែអើទៅញ៉ាំចាំនៅណា អ្នកទាំងអស់ធ្លាប់ធ្វើការបម្រើឲ្យពួកចក្រពត្តិនិងពួកសក្តិភូមិដែលជាពួកជិះជន់កេងប្រវ័ញ្ចទឹកដីកម្ពុជាពួកវានេះហើយដែលប្រែក្លាយអ្នកទាំងអស់គ្នាជាមនុស្សរស់ដោយសារគេធ្វើឲ្យអ្នកទាំងអស់រស់នៅពាលាអាវាសែលៀតចាកពីធៀបជាប្រជាជនកម្ពុជាពួកចក្រពត្តិនិងសក្តិភូមិរត់ផាសក្រញ៉ាំយ៉ាងកំសាកបំផុតពួកដែលនៅសេសសល់ត្រូវយើងកំទេចបណ្ដាមិត្តគោរពតាមអង្គការ មហាមឹងមិត្តមហាអស្ចារ្យលើកលែងតោះទាំងស្រុងជ័យអង្ការជ័យអង្ការអង្ការមហាមឹងមិត្តអង្ការមហាមឹងមិត្តមហាភិសវងមហាភិសវងមហាអស្ចារ្យមហាអស្ចារ្យជ័យយោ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 ក្នុងប្រទេសកម្ពុជាប្រជាធិបតេយ្យគ្មានទីក្រុងគ្មានលុយកាក់ហើយដាច់ខាត